ចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីកសាងប្រទេសជាតិមាតុភូមិដើម្បីខ្លួនឯងផងដើម្បីមនុស្សជំនាន់ក្រោយផងឆ្លើយតបទៅនឹងការខិតខំប្រឹងប្រែងរបស់ក្រសួងដោយពាក្យស្លោកមួយឃ្លាលើកឡើងថាកុំសួរថាកម្ពុជាធ្វើអ្វីឲ្យយើងត្រូវសួរថាយើងធ្វើអ្វីឲ្យកម្ពុជា ពលគឺយើងត្រូវខិតខំរៀនឲ្យពូកែគ្រប់ច្បាប់ចរាចរណ៍កុំសេពគ្រឿងញៀនអត់ចេះភាសាអង់គ្លេសត្រូវរៀនភាសាអង់គ្លេសមិនត្រូវពឹងផ្អែកលើរាជរដ្ឋាភិបាលទាំងស្រុងនោះឡើយនោះទើបហៅថាធ្វើអ្វីឲ្យកម្ពុជា ទរទស្សនិកជនជាទីគោរពសប្បុរសជនបន្តនាំអំណោយជូនដល់រដ្ឋបាលខេត្តកំពតដើម្បីរួមចំណែកបម្រើសកម្មភាពបង្ការទប់ស្កាត់ជំងឺ COVID-19 អំណោយសប្បុរសធម៌រួមមានម៉ាស់ការពារចំនួន 10,000 ម៉ាស់ទឹកអាកលចំនួន 150 លីត្រនិងទឹកបរិសុទ្ធចំនួន 100 កែសត្រូវបានសប្បុរសជនលោកលេងជីនជាអាជីវករក្នុងខេត្ត បានបន្តនាំយកទៅប្រកោជូនរដ្ឋបាលខេត្តកំពតក្នុងគោលដៅរួមចំណែកសកម្មភាពបង្ការទប់ស្កាត់ជំងឺកូវីដ-19 ឯកឧត្តមជាវតាអភិបាលខេត្តបានបញ្ជាក់ថាជាបន្តបន្ទាប់កន្លងមកសប្បុរសជនតែងតែបាននាំមកនៅជាថវិកានិងសម្ភារៈក្តីក្នុងស្មារតីមនុស្សធម៌ដើម្បីរួមចំណែកជាមួយរដ្ឋបាលខេត្តកំពត ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ដែលបច្ចុប្បន្ននេះជំងឺឆ្លងនេះបាននឹងកំពុងយាយីក្នុងពិភពលោកមិនទាន់បានធូរស្បើយនៅឡើយទេដោយឡែកសម្រាប់កម្ពុជាយើងប្រមុខរាជរដ្ឋាភិបាលសម្តេចតេជោហ៊ុនសែនរួមនឹងថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធប្រជាពលរដ្ឋទូទាំងប្រទេសបាននឹងកំពុងយកចិត្តទុកដាក់រួមគ្នាប្រយុទ្ធប្រឆាំងនឹង បង្ការទប់ស្កាត់ជំងឺកូវីដ-19នេះដែលនឹងកំពុងឆ្លងក្នុងសហគមន៍នៃបណ្ដាខេត្តរាជធានីមួយចំនួនផងដែរឯកឧត្តមជាវតាអភិបាលខេត្តក៏បានថ្លែងអំណរគុណចំពោះលោកលេងជីនជាអាជីវករក្នុងខេត្តកំពតដែលបានប្រគល់ជូនម៉ាស់ទឹកអាកុលនិងទឹកសុទ្ធដែលជាតម្រូវការចាំបាច់ដល់រដ្ឋបាលខេត្តកំពតនាពេលនេះ គឺជាការរួមចំណែកមួយយ៉ាងសំខាន់ដើម្បីរួមគ្នាបង្ការទប់ស្កាត់ជំងឺកូវីដ-19ដែលពិភពលោកក៏ដូចជានៅកម្ពុជាយើងបាននឹងកំពុងមានក្តីបារម្ភនិងយកចិត្តទុកដាក់យ៉ាងខ្លាំងឯកឧត្តមនឹងចាត់បញ្ជូនឲ្យដល់អង្គភាពស្ថាប័នមូលដ្ឋានគោលដៅសំខាន់ដែលប្រើប្រាស់ក្នុងសកម្មភាពបង្ការទប់ស្កាត់ការរីករាលដាលជំងឺកូវីដ-19 ដែលរដ្ឋបាលខេត្តកំពតបាននឹងកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងដើម្បីរួមគ្នាបង្ការទប់ស្កាត់មិនឲ្យមានការឆ្លងចូលដល់ក្នុងសហគមន៍ខេត្តកំពតផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានដែលក្រុមការងារទទួលបានពីខេត្តតាកែវសានាត់នឹងក្លាយជាផ្សារទំនើបខ្នាតតូចមួយមានកម្ពស់3ជាន់ លេចរូបរាងឡើងចំកណ្ដាលក្រុងដូនកែវរបស់ខេត្តតាកែវក្នុងពេលឆាប់ៗនេះបើគ្មានអ្វីប្រែប្រួលទេផ្សារណាត់នឹងក្លាយជាផ្សារដ៏ទំនើបខ្នាតតូចមួយមានកម្ពស់3ជាន់ដែលនឹងលេចរូបរាងឡើងក្នុងពេលឆាប់ៗកំមុខនេះនៅចំកណ្ដាលនៃបេះដូងរបស់ក្រុងដូនកែវខេត្តតាកែវ បន្ទាប់ពីម្ចាស់គម្រោងវិនិយោគរួមនិងអាជ្ញាធរក្រុងបានចាប់ផ្ដើមធ្វើពិធីក្រុងពាលីបញ្ចុះបឋមសិលាសាងសង់កាលពីល្ងាចមិញនេះលោកឡាវជំនិតម្ចាស់គម្រោងវិនិយោគសានាត់ទំនើបខ្នាតតូចដែលមានទីតាំងនៅក្នុងភូមិមួយសង្កាត់រកាក្រុងដូនកែវបានថ្លែងឲ្យដឹងថាការចូលមកវិនិយោគសានាត់នេះបន្ទាប់ពីមើលឃើញថាផ្សារនេះមានសភាពចាស់ទ្រុឌទ្រោមដោយការសាងសង់តាំងពីជំនាន់បារាំង ហើយការលក់ដូររបស់អាជីវករនៅតាមចិញ្ចើមថ្នល់និងមិនមានបរិស្ថានល្អប្រសើរជាពិសេសដែលមានការយល់ស្របនិងយល់ព្រមពីអាជីវករនិងអាជ្ញាធរពាក់ព័ន្ធរបស់ខេត្តគ្រប់លំដាប់ថ្នាក់លោកក៏បានសម្រេចចិត្តសិក្សានិងចូលមកវិនិយោគសានាត់នេះឲ្យមានលក្ខណៈជាផ្សារទំនើបកូនកាត់និងមានសភាពស្របបំប្រងឡើងវិញ លោកឡាវជំនិតបានថ្លែងបន្តថាផ្សារនេះធ្វើឡើងនៅលើទឹកដីដែលមានទំហំ 15 ម៉ែត្រគុណនឹង 80 ម៉ែត្រ មានកម្ពស់ 3 ជាន់មានតូបជាង 200 តូបត្រូវបានវិនិយោគចំនួន 30 ឆ្នាំហើយគ្រោងនឹងសាងសង់រួចរាល់នៅក្នុងរយៈពេល 15 ខែ
លោកកងអានន្តអភិបាលក្រុងដូនកែវបានថ្លែងឲ្យដឹងថាដែលមើលឃើញពីស្ថានភាពផ្សារណាត់ជាផ្សារមួយដែលសម្បូរទៅដោយមនុស្សចិញ្ចោលក់ដូរមានអ្នកទិញទំនិញនិងមុខម្ហូបអាហារមានការកើនឡើងគួរឲ្យកត់សម្គាល់ហើយផ្សារនៅមិនទាន់មានសណ្តាប់ធ្នាប់ល្អអ្នកលក់ដូរនៅលើដងផ្លូវនិងមានសភាពចាស់ទ្រុឌទ្រោមទៀតនោះលោកបានបន្តស្វែងរកដៃគូវិនិយោគផ្សារនេះជាមួយរដ្ឋដើម្បីធ្វើការសាងសង់ផ្សារណាត់នេះឲ្យคล้ายជាផ្សារទំនើបខ្នាតតូចមួយមុនគេបង្អស់នៅក្នុងទឹកដីក្រុងដូនកែវដើម្បីសម្រួលដល់ការលក់ដូររបស់ក្រុមអាជីវករឲ្យមានសណ្តាប់ធ្នាប់និងមានអនាម័យល្អលោកអភិបាលក្រុងដូនកែវថ្លែងបន្តថាចំពោះគម្រោងអភិវឌ្ឍផ្សារណាត់ឲ្យคล้ายទៅជាផ្សារទំនើបខ្នាតតូចដំបូងគេបង្អស់នៅខេត្តតាកែវនេះគឺក្រុមការងារជំនាញបានចុះធ្វើការសិក្សានិងស្រង់ស្ថិតិជាមួយក្រុមអាជីវករដែលបានធ្វើការដោះស្រាយបញ្ហាប្រឈមនានាជាមួយពួកគាត់ដែលបានស្រោះស្រួលគ្នាឯកភាពទាំងស្រុងមិនមានបញ្ហាអ្វីកើតឡើងនោះទេលោកសង្កត់ធ្ងន់ថាការប្រែក្លាយផ្សារណាត់ដែលជាផ្សារវ័យចំណាស់មួយនេះឲ្យក្លាយជាផ្សារទំនើបមួយវានឹងធ្វើឲ្យក្រុងដូនកៅរបស់ខេត្តតាកែវកាន់តែមានសោភ័ណភាពស្រស់បំព្រងជាពិសេសជួយប្រែមុខមាត់ថ្មីថ្មីជាជាពំខានម្យ៉ាងវិញទៀតបងប្អូនក្រុមអាជីវករនឹងមានកន្លែងលក់ដូរមានលក្ខណៈទ្រង់ទ្រាយធំទូលាយសមស្របដោយសារតែយើងបានរៀបចំតូបជូនពួកគាត់ឲ្យមានសណ្ដាប់ធ្នាប់និងមានភាពស្រស់ស្អាតជាមួយគ្នានោះដែរទន្ទឹមនឹងការកំពុងតែចាប់ផ្ដើមសាងសង់ផ្សារណាត់នេះលោកកងអានន្តក៏បានសំណូមពរទៅដល់ក្រុមអាជីវករសូមបន្តយកចិត្តទុកដាក់រៀបចំវិក្កយបត្រកាកសំណល់របស់ខ្លួនឲ្យបានល្អពូលមិនត្រូវបោះចោលសម្រាប់ពាសវាលពាសកាលដែលធ្វើឲ្យមានការបាត់បង់សោភ័ណភាពនិងធ្វើឲ្យមានការឆ្លងនៅជំងឺផ្សេងៗជាដើមយើងងាកមកមើលព័ត៌មានជាបន្តកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងចុះធ្វើយុទ្ធនាការផ្សព្វផ្សាយពីវិធីកាត់បន្ថយហានិភ័យពីការឆ្លងជំងឺ COVID-19 ស្របពេលរាជរដ្ឋាភិបាលកំពុងមានវិធានការការពារជំងឺឆ្លង COVID-19 ឯកឧត្តមម៉ែនវិបុលប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងបានចាត់ឲ្យលោកជំទាវពៅសុភីបហេរញ្ញកគណៈកម្មាធិការសាខាដឹកនាំក្រុមការងារសាខាយុវជននិងអ្នកស្ម័គ្រចិត្តចុះធ្វើយុទ្ធនាការផ្សព្វផ្សាយពីវិធីកាត់បន្ថយហានិភ័យពីការឆ្លងជំងឺ COVID-19 ក្នុងក្រុងស្វាយរៀងត្រង់ចំណុចរង្វង់មូល Highway មុខមន្ទីរអប់រំខេត្តនៅមុខវិទ្យាល័យស្វាយរៀងនិងនៅភ្លើងស្តប់សួនតាឌីមានអ្នកចូលរួមសរុបចំនួន550នាក់ស្រី370នាក់នៅក្នុងឱកាសនោះដែរក្រុមការងារសាខាបានចែកម៉ាស់ខិត្តប័ណ្ណផ្សព្វផ្សាយពីវិធានការការពារខ្លួនពីជំងឺ COVID-19 និយមន័យករណីសង្ស័យជំងឺ COVID-19 ចំនួន750ប័ណ្ណរបៀបលាងសម្អាតដៃជាមួយសាប៊ូនិងទឹកចំនួន750ប័ណ្ណនិងវិធីកាត់បន្ថយហានិភ័យពីការឆ្លងជំងឺ COVID-19 ចំនួន750ប័ណ្ណសរុបអស់ម៉ាស់ចំនួន1850សន្លឹកខិត្តប័ណ្ណផ្សព្វផ្សាយ COVID-19 សរុបចំនួន2450ប័ណ្ណព្រមទាំងប័ណ្ណផ្សព្វផ្សាយសារអប់រំរបស់ក្រសួងសុខាភិបាលនិងអនុក្រឹត្យស្ដីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងនៃជំងឺ COVID-19 ដោយប្រដាប់បំពងសម្លេងតាមរថយន្តនៅតាមទីប្រជុំជននានាក្នុងខេត្តក្នុងឱកាសនោះលោកជំទាវពៅសុភីបាននាំមកនៅបណ្ដាំផ្ញើសាសួរសុខទុក្ខពីសំណាក់សម្ដេចគតិប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដល់បងប្អូនទាំងអស់ដឹកក្តីនឹករលឹកជាទីបំផុតលោកជំទាវក៏បានលើកឡើងថាចាប់តាំងពីព្រឹត្តិការណ៍សហគមន៍20កុម្ភៈបានផ្ទុះឡើងយើងទាំងអស់គ្នាមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីលទ្ធភាពនៃការរីករាលដាលជាបន្តបន្ទាប់នៅក្នុងសហគមន៍ហេតុនេះក្នុងនាមជាជំនួយការឲ្យអាជ្ញាធរសាធារណៈក្នុងវិស័យមនុស្សធម៌សាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងបានធ្វើការយកចិត្តទុកដាក់ជាចម្បងក្នុងការរួមចំណែកទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះដោយក្រុមប្រតិបត្តិសាខាបានចុះអប់រំផ្សព្វផ្សាយជាហោហែទាំងនៅក្នុងសហគមន៍និងនៅតាមគ្រឹះស្ថានសិក្សាព្រោះដូចយើងទាំងអស់គ្នាបានដឹងហើយថានេះជាដំណាក់កាលដែលយើងទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នខ្ពស់បំផុតចំពោះជំងឺដ៏កាចសាហាវមួយនេះក្នុងឱកាសនេះដែរលោកជំទាវពៅសុភីបក៏បានថ្លែងអំណរគុណនិងកោតសរសើរចំពោះក្រុមការងារទាំងអស់ក៏ដូចជាអញ្ញាធោគោរពលំដាប់ថ្នាក់ដែលបានលះបង់អស់កម្លាំងកាយចិត្តនិងពេលវេលាផ្ទាល់ខ្លួនមិនថាយប់មិនថាថ្ងៃខិតខំបំពេញការងារយ៉ាងសកម្មដើម្បីទប់ស្កាត់ជំងឺ COVID-19 កុំឲ្យរីករាលដាលកាន់តែធំឡើងនិងដើម្បីឈានទៅគ្រប់គ្រងឲ្យបាននៅពេលខាងមុខ
លោកជំទាវសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវគោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការ3ការពារនិង3កុំនិងចូលរួមពិនិត្យកម្ដៅលាងដៃឲ្យបានគ្រប់គ្រប់គ្នាផងដែរ។